សូមរះជាម្ចាស់គេអរគុណព្រះជាម្ចាស់គេអរគុណចែចាំមើលអរគុណព្រះជាម្ចាស់ដែលបានប្រទានឲ្យទូបង្គំមានលុយចាយអរគុណព្រះជាម្ចាស់ដែលប្រទានឲ្យទូបង្គំមានថ្មិញល្អទឹកហូបបាយអរទេឥឡូវនេះពីរនាក់អង្អូនមាននេះបានហើយតើកូនឯងពីរនាក់មួយនេះកូនឯងពីរនាក់ទៅបង្គំវាបានហើយបានពីរនាក់មួយនោះហើយឯងអានឹងខ្ជិលមីងមិនដាក់ខ្លួនណានេះបកកាច់ពេលខុសទៀតអូយអីអត់អត់សុំអង្គរបស់បងណានេះខ្ញុំមិនដឹងមិនទីនេះមិនមកទឹកភ្លៀងសុំអង្គរជាការទៅទៅមកសម្រាប់នៅក្នុងព្រះហោរបស់ចាស់ព្រះយេស៊ូវព្រះថាបងអាមែនព្រះរីជមត្រានាមយេស៊ូមើលណាគេចេះច្រៀងដងវាយខ្ញុំថ្វាយស្មងពីចិនអត់មាននឹងគិតពីក្រក្រៃថ្វាយច្រើនកើនច្រើនចំរើនវៃព្រះសំហារតីឲ្យខ្ញុំថ្វាយគ្រប់កណ្ឌាកោកណ្ដុលកាត់ថ្វាយព្រះមិនបាត់មិនបងឡើយទឹកភ្លៀងធ្លាក់ចុះដល់ដីហើយព្រះប្រទានឲ្យកើនផ្លែផ្កាវាខ្វាយធ្វើបីហួងប្រមានមើសัตว์ដេរឆានព្រាំងរាំងសាចំណែករੂខ្ញុំត្រង់មេតាលើជាងបាំងសាព្រាំងគុណគង់អរគុណព្រះអង្គខ្ញុំសូមថ្វាយជីវិតរូបកាយថ្វាយដល់ទ្រង់ថ្វាយស្មងទីចិត្តដោយស្មោះត្រង់បំរើព្រះអង្គរៀងរហូត